មិនធម្មតាលោកធំមីមន្ត្រីតែជាតារាសម្ដែងល្បីឈ្មោះមួយរូបទេថែមទាំងមានមុខងារតំណែងធំនៅក្នុងជួររាជការថែមទៀតផងបងប្អូនជាទីគោរពរាប់អានលោកធំមីបាទដែលមួយរយៈពេលមុនបានបន្តបេសកកម្មទៅក្នុងព្រៃបាទដោយការបន្តបេសកកម្មនេះនៅក្នុងរដូវកាល កោដូចជាបើមានការងារនឹងមុខតំណែងធំនៅក្នុងជួរមន្ត្រីរាជការដែលធ្វើឲ្យមហាជនជាពិសេសអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមបើមានករណីផ្ទះប៉ោនឹងនឹកស្មានមិនដល់ថាតារាប្រុសរូបនេះបើខ្លាចទៅជាមនុស្សម្នាក់ដែលកំពុងតែមានការចាប់អារម្មណ៍ផងបើជាតារាសម្ដែងផងហើយមិនត្រឹមតែប៉ុណ្ណោះជាកងតបទៀតដែលករណីទៅតែដំឡើងឋានន្តរស័ក្តិបើគឺពាក់សាក់បួន ដែលធ្វើឲ្យម្នាក់ម្នាក់នឹងមានការបាក់ផ្ទះផ្អើលប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយបានពេលកន្លងទៅនេះលោកធំមីបានលោកក៏បានធ្លាប់បន្តបេសកកម្មនៅក្នុងប្រទេសជាតិនៃចក្រកម្ពុជានៅតំបន់សំខាន់សំខាន់ជាច្រើនហើយនៅក្នុងករណីដែលបន្តបេសកកម្មចូលព្រៃទៅឡើងភ្នំបាននឹងបឹកហាត់បាជាលក្ខណៈកងទ័ព បាននៅមួយរយៈពេលមុនធ្វើឲ្យអ្នកនាងស៊ូវីសាដែលជាតារាចម្រៀងស្រីដ៏មានឈ្មោះបោះសម្លេងបានមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះប្តីរបស់គាត់ថ្មីត្បិតតែបានរៀបការហើយបើក៏ពិតមែនសម្រាប់តារាសម្ដែងប្រុសលោកធំមីគឺនៅតែរក្សាបាននៅប្រជាប្រិយភាពនិងតាមដានរាល់ជីវិតឯកជនរបស់លោកអំពីសំណាក់ហ្វេនហ្វេនជាច្រើនផងដែរចាស់ស្ដែងក្រៅតែពីអាជីពអ្នកសិល្បៈ ហើយតារាប្រុសរូបនេះក៏បានធ្វើឲ្យទស្សនិកជនបានទស្សនាមន្តិចអ្នកនោះទេមានការចាប់អារម្មណ៍ទៅលើបាទសកម្មភាពរបស់លោកជាពិសេសជីវិតឯកជនរបស់លោកដែលតែងតែផ្ដល់នូវភាពផ្អែមល្ហែមនិងថតបង្ហោះនៅលើគេហទំព័រ Facebook ជាញឹកញាប់លើពីការងារទៅនេះទៀតលោកធំមីបាទក៏ត្រូវបានចូលខ្លួនបម្រើការងារនៅក្នុងមន្ត្រីរាជការបាទធ្វើជាកងទ័ពបាននិងមន្ត្រីប៉ូលីសថែមទៀតផងបាទជាពិសេស ទៅទៀតនោះបើយើងក្រឡេកទៅមើលតំណែងបើការងាររបស់លោកគឺមិនធម្មតានោះទេបើគឺដោយបច្ចុប្បន្ននេះរូបលោកកំពុងស្ថិតនៅក្នុងតំណែងបើប៉ូលីសពាក់សាប៊ូនដែលអាចនិយាយបានថាជាតំណែងធំមួយនៅក្នុងជួររាជការហើយជាការខិតខំប្រឹងប្រែងរបស់លោកដែលបានឈានជើងចូលដល់ចំណុចនេះហើយលោកធំមីតែងតែបន្តបេសកកម្មជារឿយៗបាននៅពេលកន្លងទៅនៅក្នុងតំបន់សំខាន់ៗ បេសកកម្មរបស់លោកធំមីបាទគឺត្រូវបានអ្នកនាងស៊ូវីសាបាទធ្វើការបង្ហាញនៅពេលកន្លងទៅរត់តែធ្វើឲ្យមហាជនបាទមានករណីនឹកស្មានមិនដល់ថាតារាប្រុសរូបនេះបាទក៏មានជីវិតបាទហឺហាហើយក៏មានបាទទាំងសមត្ថភាពបាទធ្វើការនៅក្នុងមន្ត្រីរាជការទៀតជាពិសេសធ្វើឲ្យហ្វេនហ្វេនរបស់លោកពិតជាមានករណីបាទគ្រប់គ្រងកាន់តែខ្លាំងសម្បើមបន្ថែមទៀតផងដែរ ដូចជាពរមីនីមានប៉ុណ្ណឹងដើម្បីទទួលបាននៅពរមីនថ្មីៗបន្ថែមទៀតសូម Subscribe និង Like